ជំរាបសួរសួស្តីហ្វានៗជាទីស្រឡាញ់របស់អភិមណាទាំងអស់គ្នាថ្ងៃនេះអភិមណាមកបន្តសាច់រឿងសាច់ច្បាំងលុយស្រឡាញ់ខ្ញុំដែលជាភាគទី10បន្ទាប់ពីលេងសើចជាមួយនឹងសាច់ច្បាំងហេរ៉ាណូចាប់ហើយហេរ៉ាណូក៏បានប្រកាសថាទោះបីជាហាងរបស់គាត់នៅសម្ដែងអាក្រក់ក៏ពិតមែនតែមានចិត្តល្អខ្លាំងណាស់សាសាគីក៏បានតបថាយើងលឺអញនិយាយចឹងតែរហូតហ្នឹងហេរ៉ាណូក៏ក្រឹតសាសាគីពេកក៏បានដេញឲ្យសាសាគីនឹងទៅមើលភ្ញៀវទៅព្រោះអីភ្ញៀវកំពុងតែចូលមកបដាបដាហេរ៉ាណូក៏បានបែរមកសួរមីណូវិញតើមីណូនឹងចង់បានអីដែរមីណូថាក៏ចង់បានកាហ្វេគេអត់ត្រូវការអ្វីផ្សេងទៀតទេហេរ៉ូក៏បានដើរចេញទៅប្រាប់ឲ្យមីណូចាំគាត់មកផ្លេតបន្ទាប់ពីសាច់បងហេរ៉ូចាក់ចេញទៅមីណូក៏ក្លែងទៅមាត់ភ័ក្ររបស់គាត់ម្នាក់ៗមើលទៅស្លៀកពាក់ដូចជាអ្នកលេងសង្តែទាំងអស់មីណូគេឆ្ងល់ថាតែគ្រូទីដែលជាសាច់បងហានឹងក៏ស្លៀកពាក់ដូចជាពួកគេដែរអត់សាច់បងហេរ៉ូក៏បានត្រឡប់មកវិញជាមួយនឹងកាហ្វេឲ្យមីណូតែក៏មើលកែវគាត់ដូចជាដាក់ថ្នាំពុលអញ្ចឹងមើលខ្សែតុបតែងកែវរបស់គាត់មានតាំងពីរូបក្បាលខ្មោចមិនសល់មីណូគេឃើញហើយគេហ៊ានផឹកទេថាស៊ូកូក៏បានចូលមកនិយាយជាមួយនឹងមីណូក៏បានប្រាប់មីណូថាអ្វីៗគ្រប់យ៉ាងមើលទៅធម្មតាទេទោះត្រង់ថាគេលក់សភៅមិនការច្រើនពេកក៏ដឹងតែគួរទិញមួយណាទេមីណូលឿនចឹងគេក៏បានសួរចឹងតែឯងក៏ជា fan BL ដែរមែនថាសកោថាអត់ទេក៏ដល់ពេលអង្គុយនិយាយមួយផ្លេតហើយនឹងផឹកកាហ្វេចាប់មីណូក៏បានចូលទៅកន្លែងទីរបស់សាច់បងហានគេចង់ដឹងថាគ្រូទីតបតែងខ្លួនរបៀបម៉េចពេលចូលមកដល់ក្នុងក៏បានឃើញសាច់បងហានអង្គុយស្លៀកពាក់ដូចជាសិស្សសាលាធម្មតាចម្លែកត្រូវថាគាត់ពាក់របាំងមុខបិទភ្នែករបស់គាត់មកខាងមីណូគេក៏បាននិយាយថាមើលទៅមានតែសាច់បងហានទេដែលមិនពាក់ដូចជាជនពីលសាច់បងហានថាមានគេប្រាប់គាត់ពេលស្លៀកពាក់ចឹងទៅវាគួរឲ្យខ្លាចប៉ុន្តែចំពោះគាត់វិញគាត់មានមុខមាត់ដែលគួរឲ្យស្រឡាញ់នៅពេលដែលគាត់ស្លៀកពាក់ចឹងទៅគ្មានណាគេហ៊ាននិយាយអីទេមីណូក៏បានតបថាប៉ុន្តែសាច់បងពាក់ចឹងទៅមើលទៅគួរឲ្យខ្លាចជាងមុនទៀតសាច់បងហានក៏បានឲ្យមីណូជ្រើសរើសស្លឹកពីមួយដើម្បីឲ្យគាត់ទាយមីណូគេឆ្ងល់បើទាយនឹងក្រដាសដែលហើយយកអាដុំមូលគ្រីស្តាល់នឹងមកទុកនឹងទៅអីសាច់បងហានក៏បានបង្ហាញស្លឹកពីមួយមួយរូបភាពចម្លែកចម្លែកគាត់បានប្រាប់ថាឋានៈរបស់គាត់គឺជាអ្នកគូចេញមកក៏បានសួរមីណូថាតើចង់ដឹងរឿងអីរឿងស្នេហាឬមួយក៏រឿងទ្រព្យសម្បត្តិមីណូថាគេចង់សួររឿងតាក់ទងនឹងស្នេហាសាច់បងហានប្រាប់ឲ្យមីណូចាប់ទៅគាត់ថាជាមនុស្សមិនស្គាល់គ្នាហើយនិយាយប្រាប់ពីអារម្មណ៍របស់គេគេអាចនឹងមានអារម្មណ៍ប្រសើរជាងមុនមីណូក៏បានលើកឧទាហរណ៍មួយតែនៅពេលដែលបងមានអារម្មណ៍ថាខ្លួនឯងមិនជឿជាក់ទៅលើខ្លួនឯងតែបងនឹងធ្វើយ៉ាងម៉េចដើម្បីស្វែងរកទំនុកចិត្តឲ្យខ្លួនឯងសាច់បងហានឲ្យមីណូជ្រើសរើសស្លឹកបៀមួយហើយប្រាប់ខ្លួនឯងថាខ្ញុំចង់មានទំនុកចិត្តបន្ទាប់មកក៏បើកស្លឹកបៀដែលយើងចង់បើកមីណូក៏បើកចំស្លឹកបៀមួយដែលមានមនុស្សលេងជាមួយនឹងសត្វតោសាច់បងហានក៏បានប្រាប់ពីអត្ថន័យដល់មីណូប្រហែលជាមីណូតែងតែធ្វើរឿងផ្សេងៗដើម្បីឲ្យខ្លួនឯងមានទំនុកចិត្តតែធ្លាប់សួរខ្លួនឯងអត់ថាវាស័ក្តិសមមីណូថាគេធ្លាប់មានអារម្មណ៍ចង់បន្តទោះបីជាគេខ្វះទំនុកចិត្តក៏ដោយបន្ទាប់មកគេមានអារម្មណ៍ថាខុសសាច់បងហានក៏បានសើចអញពិតជាមនុស្សស្មោះត្រង់ណាស់ឯងសោះសុំធ្វើជាប្រធានក្រុមបន្តពីខ្ញុំមីណូគេក៏បានប្រកែកលឿនអត់ទេគេអត់ចង់ធ្វើទេអរគុណសាច់បងហានក៏បានសើចក៏បានប្រាប់មីណូថាជាធម្មតាមីណូតែងតែអាចបញ្ជាក់ពីអារម្មណ៍របស់គេបានយ៉ាងច្បាស់វាបានបញ្ជាក់ថាគេកំពុងតែតស៊ូជាមួយនឹងវាវាជាបញ្ហាដែលមីណូមិនធ្លាប់មានពីមុនមកវាបានបង្ហាញថាបញ្ហានោះមានសារៈសំខាន់ចំពោះគេប៉ុណ្ណាស្ដាប់សាច់បងហាននិយាយចេញមកមីណូគេក៏បាននឹកឃើញទឹកមុខរបស់សាសាគីសាច់បងហានក៏បន្តទៀតថាបញ្ហានេះគឺជារឿងធម្មតាដែលខ្វះទំនុកចិត្តប៉ុន្តែគេអាចនឹងរកឃើញចម្លើយនៅពេលខាងមុខសូមកុំបោះបង់ចោលអីសូមបន្តជំនះទៅមុខទៀតមីណូបានលើសម្ដីរបស់សាច់បងហានហើយគេក៏មានអារម្មណ៍ថាសប្បាយចិត្តបន្តិចសាច់បងហានបានប្រាប់ថាការទូទាត់របស់គាត់បានបញ្ចប់ហើយមីណូក៏បានអរគុណគាត់បន្ទាប់មកក៏បានចាក់ចេញពេលដែលសាច់បងហាននៅតែម្នាក់ឯងគាត់ក៏បានលូថាសម្រាប់ស្លឹកពីដែលមីណូបានរើសបាននិយាយពីមនុស្សសញ្ចេតនាវិញវាមានន័យថាស្នេហាដែលចាប់ផ្ដើមបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាគាត់សង្ឃឹមថាវានឹងល្អសម្រាប់មីណូសាច់បងហានក៏បានជ្រើសរើសស្លឹកវាមួយសម្រាប់ខ្លួនឯងអត្ថន័យស្លឹកវាដែលគាត់បានជ្រើសរើសគឺមានន័យថាទទួលយកដោយគ្មានការតស៊ូសាច់បងហានក៏ស្រាប់តែនិយាយថាបងប្រុសធំជាទីស្រឡាញ់តែមីមិនដឹងថាគាត់ចង់មានន័យទៅលើអ្នកណាទេចុះនៅទាំងអស់គ្នាវិញក៏ថាគាត់សំដៅទៅលើអ្នកណាដែរកាត់មកខាងមីណូនៅខាងក្រៅវិញថាសុកគេបានទៅសារថាកន្លែងរបស់សាច់បងហេរណងឆ្ងាញ់សាសាគីដែលមកក៏សួរមីណូថាមីណូនឹងមានកម្រងហើយនៅមីណូថាមានហើយសាសាគីថាចឹងចាំជួបគ្នាក្នុងការប្រកួតរបស់គេណាសាច់បងហេរណងឃើញចឹងក៏បានប្រាប់ឲ្យសាសាគីនឹងទៅដោះអាវចេញទៅព្រោះការងាររបស់សាសាគីនឹងចាប់ហើយតែតាមពិតទៅការងាររបស់សាសាគីមិនទាន់ចាប់ទេសាច់បងហេរណូចង់ឲ្យសាសាគីដល់ចិត្តមីណូទៅដេញឲ្យសាសាគីនឹងដោះអាវចេញសាសាគីបានប្រាប់ទៅកាន់មីណូថាចាំគាត់មកផ្លែតសាច់បងហានក៏ចូលមកចិត្តមីណូក៏ទៅបានសួរថាសាសាគីនឹងអត់ទាន់ដល់ម៉ោងចេញណាគេសាពេល10នាទីទៀតតើហេរណូថា10នាទីនឹងវាមិនយូរទេក៏បានដេញឲ្យសាច់បងហាននឹងត្រឡប់ទៅកន្លែងរបស់គាត់វិញទៅសាច់បងហេរណូក៏បានកលេចទៅមើលមីណូហើយនឹងសាសាគីជជែកគ្នាយ៉ាងសប្បាយចិត្តគាត់ក៏សប្បាយចិត្តដូចគ្នាសិស្សផ្សេងទៀតក៏បានដើរចូលមកស្រែកថាឲ្យសាច់បងហេរណូស្លៀកពាក់ចឹងទៅពិតជាដូចជនពៀខ្លាំងមែនទែនសាច់បងហេរ រ៉ូក៏បានស្រែកថាឲ្យបើឯងចង់ផឹកនៅទីនេះឆាប់ឲ្យលុយមកសិស្សច្បងហាងក៏សើជេរច្បងហេរ៉ូឡើងចង់ធ្លាក់សួរហើយកន្លែងមកមើលគូស្នេហ៍ដែលមិនទាន់បានសម្រេចនេះវិញគឺថាដើរទិញនំញ៉ាំនឹងចង់បាច់ពោះហើយពួកគេក៏ស្រាប់តែនិយាយដំណើរគ្នាសាសាគីក៏បានប្រាប់ឲ្យមីណូនិយាយមុនទៅមីណូថាគេចង់ទៅមើលថ្នាក់ C ព្រោះលើថាពួកគេគឺធ្វើស្ករសម្លៃសាសាគីក៏និយាយម្ដងថ្នាក់ B មានការប្រកួតទាញម្ហូបដែលហើក៏សួរមីណូថាតើចង់មើលទាំងពីរមុខអត់បន្ទាប់ពីការប្រឡងចប់មីណូគេក៏បានយល់ព្រមនិយាយគ្នាបានមួយភ្លែតមីណូក៏ដល់ពេលរបស់គេទៅផ្លាស់ប្ដូរសម្លៀកបំពាក់អីប៉ុន្មានម៉ោងក្រោយមកកម្មវិធីក៏បានចាប់ផ្ដើមឡើងគណៈកម្មការក៏បានប្រកាសឈ្មោះមនុស្សជាបន្តបន្ទាប់កន្លែងមកមើលខាងសាសាគីវិញក៏កំពុងតែឆ្ងល់ថាតើមីណូនឹងមានរូបរាងយ៉ាងម៉េចទៅពេលដែលគេស្លៀកពាក់បែបហ្នឹងថាសកូក៏បានមកហាមិនបានជាឈរនៅឆ្ងាយម៉េះថាសកូក៏បានឡើងប្រកួតទេព្រោះអីគេយកតែម្នាក់ហ្នឹងហើយម្នាក់ហ្នឹងគឺជាមីណូបន្ទាប់ពីប្រកាសឈ្មោះមនុស្សអស់ជាច្រើនអ្នកហើយវាក៏ដល់ពេលរបស់មីណូបង្ហាញខ្លួនម្ដងមុខរបស់មីណូស្អាតខ្លាំងមែនទែនមើលទៅគឺដូចជាមនុស្សស្រីសាសាគីក៏សន្លឹងមើលមីណូឡើងអត់ព្រិចភ្នែកក៏ភ្ញាក់ផ្អើលដោយសារតែឃើញមីណូផាត់មកក៏គ្មានពីណាគេក្រៅពីសិស្សច្បងហានទេថាសកូក៏បានសុំឲ្យសិស្សច្បងសាសាគីនឹងជួយគ្រប់គ្រងមីណូផងសាសាគីក៏បានសួរថាសកូវិញតើឯងដឹងអីខ្លះថាសកូថាខ្ញុំមិនដឹងអីទេព្រោះមីណូអត់បានប្រាប់ប៉ុន្តែខ្ញុំគឺជាមនុស្សដែលមានចំណាប់អារម្មណ៍ប្លែកៗចូលចិត្តសួរត្រង់ដឹងក៏សួរមិនដឹងក៏សួរសាសាគីក៏បានសារថាល្អតាប៉ុន្តែគាត់ដែរលាក់អីផងនឹងគាត់ចង់ធ្វើអីគឺធ្វើនឹងតែម្ដងមិនមានពាក្យថាមិនហ៊ានក្នុងវចនានុក្រមរបស់គាត់ទេគាត់មិនដែលមានអារម្មណ៍ថាមិនល្អចំពោះរឿងទាំងនោះទេគាត់តែងតែចូលចិត្តមើលមីណូនៅពេលដែលគេសប្បាយចិត្តគណៈកម្មការក៏បានប្រកាសឈ្មោះរបស់មីណូគឺគេបានហៅថាកញ្ញាយូមីមីយ៉ាណូគ្រប់គ្នាក៏បានស្រែកហើយស្រែកហៅមីណូថាគឺជាយូមីចាន់យូមីចាន់មីណូក៏បានប្រាប់ទៅទស្សនិកជនវិញឈ្មោះរបស់គេនឹងគឺយូស៊ីកាស៊ូមិនមែនជាយូមីចាន់ទេគណៈកម្មការក៏បានសុំទោសដែលគាត់បានហៅឈ្មោះខុសសាសាគីឃើញមីណូញឹមចឹងគាត់ពិតជាមានក្តីសុខខ្លាំងមែនទែនគាត់ចូលចិត្តមើលមីណូសើចទស្សនភាពមើលទៅគឺពិតជាស្អាតខ្លាំងមែនទែនសាសាគីក៏បានទាញកាមេរ៉ាយកមកថតគាត់ក៏ថាមីណូគឺជាមនុស្សល្អបើជាគេដឹងថាគាត់ស្រឡាញ់គេក៏គេនៅតែធ្វើល្អនឹងគាត់ដូចគ្នាគេក៏បាននឹកឃើញនៅពេលដែលមីណូនិយាយនៅថ្ងៃនោះនៅថ្ងៃអនាគតគេអាចនឹងប្រែប្រួលសាសាគីក៏ទៅទៅយល់ពីអត្ថន័យគឺមានន័យថាមីណូគេក៏បានគិតពីគាត់ដូចគ្នាបន្ទាប់ពីគិតរួចហើយសាសាគីក៏បានចូលអៀនថាសកូក៏បានសួរតើសិស្សបងមានបញ្ហាអីសាសាគីថាអីទេនៅក្នុងចិត្តរបស់គាត់នឹងគឺកំពុងតែនិយាយថាគាត់ស្រឡាញ់មីណូគណៈកម្មការក៏បានប្រកាសលទ្ធផលមីណូគេបានជាប់ទេលោកអ្នកទាំងអស់គ្នាបានឃើញចឹងលើឆាកគឺមានអ្នកស្អាតជាងមីណូទៅទៀតមិត្តភក្តិរបស់គេនឹងក៏បានជជែកវែកញែករឿងឆ្នាំក្រោយនឹងគេចង់យកថាសកូម្ដងព្រោះថាសកូគេចូលចិត្តស្លៀកពាក់បញ្ចេញសាច់ក៏ដូចមីណូទេហើយសេរ៉ូចូលមកក៏បានហាមឃាត់គេមិនចង់ឲ្យថាសកូចូលទេលោកអ្នកទាំងអស់គ្នាដឹងចឹងថាថាសេរ៉ូដឹងគេខ្លាចពេលដែលថាសកូស្លៀកពាក់ជាមនុស្សស្រីទៅគេច្រឡំទៀតមីណូក៏បានចូលសើចជាមួយមិត្តភក្តិរបស់គេមួយភ្លែតបន្តមកក៏ដើរមកនិយាយជាមួយនឹងសាសាគីសាសាគីក៏បានចូលរួមសុខស្ដាយដែលមីណូគេបានជួបការប្រកួតមីណូថាគេមានអារម្មណ៍ថាពិបាកចិត្តទេប៉ុន្តែគេមានអារម្មណ៍ថាសប្បាយចិត្តនៅពេលដែលគេមើលទៅស្អាតជាងលើកដំបូងសាសាគីសម្លឹងមើលមីណូមួយភ្លែតក៏បានទៅសារថាមីណូនឹងខ្ពស់ជាងមុនមីណូឮហើយគេក៏សប្បាយចិត្តដែលគេបានខ្ពស់ជាងមុនសាសាគីក៏បានធ្វើកាយវិការឆ្នាំមុនមីណូត្រឹមទ្រូងគាត់ប៉ុន្តែឆ្នាំនេះមីណូនឹងចិត្តស្មើគាត់ហើយមីណូក៏បានតបថាគេមិនមែនទៀបទេគ្រាន់តែគេមិនទាន់លូតកម្ពស់សាសាគីក៏ស្រាប់តែយកដៃមកអានមុខរបស់មីណូហើយសរសើរថាឯងមើលទៅពិតជាស្អាតជាងមុននៅពេលដែលឯងធ្វើសក់បែបហ្នឹងមីណូគេក៏បានអៀនជាមួយនឹងពាក្យសម្ដីរបស់សាសាគីមើលតែមុខរបស់គេទៅចង់ទៅចាប់ញីទេសូម្បីតែសាសាគីក៏គាត់ទៅអារម្មណ៍មិនចង់ជួបដែរមិត្តភក្តិរបស់មីណូក៏បានស្រែកហៅដល់ពេលទៅបដូរឈុតចេញហើយមីណូក៏ភ្ញាក់ខ្លួនមួយភ្លែតបន្ទាប់មកក៏ប្រាប់សាសាគីថាចាំជួបគ្នាពេលក្រោយណាបន្ទាប់ពីមីណូចាក់ចេញទៅសាសាគីក៏បានសម្លឹងមើលដៃដែលគាត់បានប៉ះមីណូក៏គាត់ថាតាមពិតទៅមីណូដឹងខ្លួនដែរតើមិនមែនគេមិនដឹងខ្លួនទេណានៅពេលយប់បានមកដល់មីណូគេមានបេសកកម្មដើរមើលថ្នាក់ហើយនឹងចាក់សោប៉ុន្តែចម្លែកត្រង់ថាសាសាគីដើរតាមមីណូទោះបីជាមីណូប្រាប់ថាមិនបាច់នៅជាមួយគេក៏គាត់មិនសុខចិត្តដែរសាសាគីថាខ្ញុំចង់នៅជាមួយឯងមីណូគេចង់និយាយអ្វីមួយប៉ុន្តែស្រាប់តែកំជ្រួលក៏បានបាញ់មីណូគេថាហេតុអីបានជាកំជ្រួលបាញ់មុនគេនិយាយអញ្ចឹងសាសាគីថានេះគឺជាលើកដំបូងហើយដែលគាត់បានមើលកំជ្រួចមីណូក៏សួរចាប់ពេល3ឆ្នាំដែរមើលសមងអីសាសាគីថាហ្នឹងហើយគាត់មិនដែលមើលទេគាត់ទៅផ្ទះមិនរហូតហ្នឹងប៉ុន្តែឆ្នាំនេះគាត់បានឈរមើលជាមួយនឹងមីណូមីណូក៏និយាយថាតើសិស្សបងអាចរងចាំចម្លើយរបស់ខ្ញុំបន្តទៀតបានអត់ពីព្រោះថាខ្ញុំមិនទាន់ប្រកាសចំពោះអារម្មណ៍របស់ខ្ញុំនៅឡើយទេសាសាគីក៏កាន់ដៃមីណូហើយក៏បានប្រាប់ថាមិនអីទេទោះបីជាខ្ញុំទៅរងចាំអាយុប៉ុណ្ណាក៏ដោយក៏បេះដូងរបស់ខ្ញុំមិនប្រែប្រួលដែរគាត់ក៏បានគិតក្នុងចិត្តថាតើគាត់អាចនៅក្បែរមីណូបានយូរប៉ុណ្ណាទៀតគាត់ក៏មិនដឹងដូចគ្នាសាសាគីក៏បានដាក់ក្បាលរបស់គាត់ទៅលើស្មារបស់មីណូពេលវេលាដែលអ្នកទាំងពីរនៅក្បែរគ្នាវាពិតជាយូរខ្លាំងមែនទែនមីណូគេមិនបានដកខ្លួនចេញពីសាសាគីទេឃើញសាសាគីបែបនេះមីណូគេក៏បានគិតថាគេពិតជាចូលចិត្តគាត់គេចូលចិត្តនៅពេលដែលគាត់នៅក្បែរគេចំណែកនៅថ្ងៃនោះវិញគេក៏មានអារម្មណ៍ចង់អោបគាត់ដូចគ្នាហើយនៅមន្ទីរពេទ្យគេក៏ចង់មើលថែគាត់ប៉ុន្តែគេនៅតែឆ្ងល់ថាតើគេចូលចិត្តគាត់ដូចគាត់ចូលចិត្តគេឬអត់គេមានអារម្មណ៍ថាគេចូលចិត្តគាត់ហើយនឹងត្រូវការគាត់គេសប្បាយចិត្តនៅពេលដែលគាត់ចូលចិត្តអ្វីដែលជារបស់គេប៉ុន្តែគេមិនទាន់អាចនិយាយអ្វីបាននៅឡើយទេគេមិនចង់ធ្វើឲ្យគាត់ឈឺចាប់ឡើយសាសាគីក៏បានដកខ្លួនចេញហើយសួរមីណូថាតើមានបន្ទប់ណាដែលមិនទាន់ចាក់សោទៀតអត់មីណូថានៅមានតើសាសាគីក៏បានលេងដៃមីណូហើយក៏បានបបួលទៅចាក់សោបន្ទប់ឲ្យឆាប់ហើយដើម្បីកុំឲ្យហ៊ីរ៉ាណូនឹងខឹងចូលមកដល់ក្នុងបន្ទប់មួយឃើញថាវារញ៉េរញ៉ៃខ្លាំងមែនទែនបន្ទាប់ពីចាក់សោរួចហើយមីណូ ណូក៏បានគិតក្នុងចិត្តរបស់គេគេមិនដឹងថាប្រាប់គាត់ថាគេចូលចិត្តគាត់របៀបម៉េចថាហេតុអីនៅថ្ងៃបន្ទាប់គឺជាថ្ងៃឈប់សម្រាកមីណូគេបានចេញមកទាំងព្រឹកដើម្បីទិញសៀវភៅពីព្រោះថារឿងសៀវភៅមិនការរបស់គេនឹងគឺមានចំនួនកំណត់តែទៅអត់ទាន់នឹងគេទិញអស់ហើយសាសាគីក៏បានដើរមកមុខមីណូគេក៏ខំសុំទោសពីព្រោះស្មានថាជាអ្នកផ្សេងនៅពេលដែលមើលមុខគ្នាទៅដឹងថាគឺជាមីយ៉ាណូមីណូគេក៏ឆ្ងល់តែសាសាគីមកនឹងធ្វើអីដែរកំពុងតែសួរសុកសុកក៏មានស្រីស្អាតម្នាក់ដើរចេញមកក៏បានស្រីឲ្យទៅកាន់សាសាគីថៃបានជាឯងរត់មកមុនរហូតចឹងចំពោះស្រីស្អាតម្នាក់នេះដែរគាត់គឺជាបងស្រីរបស់សាសាគីតែមីណូគេអត់ទាន់ដឹងឡើយទេសាសាគីថាគាត់ដើរមកមុនពីព្រោះថាបងស្រីនឹងរវល់និយាយជាមួយអ្នកផ្សេងច្រើនពេកគាត់ធុញអូកាក៏រត់មកតាមក្រោយយ៉ាងតាហេតាហោគាត់មានការរបស់ច្រើននៅក្នុងដៃបើយើងមើលមុខរបស់មីណូគេដូចជាអត់សូវសប្បាយចិត្តមែនទេប្រហែលជាគេប្រច័នជាមួយនឹងសាសាគីហើយសាសាគីក៏សួរមីណូថាទំនេរអត់ពេលហ្នឹងបើទំនេរតើទៅញ៉ាំកាហ្វេមួយផ្លេតអីមីណូថាគេទំនេរតើសាសាគីក៏បានប្រាប់ឲ្យមីណូនឹងទៅចូលអង្គុយតុចាំមុនទៅចាំតិចទៀតគាត់មកវិញពេលកំពុងអង្គុយរងចាំសាសាគីអូកាក៏បានលូថាបងស្រីរបស់សាសាគីនឹងឆ្នះហើយថែមនៅរត់លឿនទៀតមីណូគេទៅទៅដឹងនៅពេលហ្នឹងឯងគេខំតែប្រច័នមួយថ្ងៃហ្នឹងអូកាថាបងស្រីរបស់សាសាគីនឹងមកទិញកៅឲ្យមនុស្សប្រុសរបស់គាត់ក៏យកសាសាគីហើយនឹងអូកាមកក៏ព្រោះតែពួកគេគឺជាមនុស្សប្រុសដឹងពីចំណូលចិត្តគ្នាទៅវិញទៅមកមីណូគេលើបែបហ្នឹងគេហាក់ដូចជាសប្បាយចិត្តឡើងវិញមីណូថាគេដឹងហើយថាជួយនៅដទៃនឹងវាហត់អូកាក៏សួរមីណូតើឯងបានចុះឈ្មោះចូលប្រកួតកាត់សម្លៀកបំពាក់អត់កាលពីប្រហែលថ្ងៃមុនមីណូថាគេបានធ្វើតាអ្នកដែលជួយគេគឺជាសិស្សច្បងហានអូកាក៏បានស្រែកអីគេតបឲ្យហាននឹងសុខចិត្តរត់ចោលថ្នាក់មកជួយឯងគេគឺជាមនុស្សដែលយ៉ាប់ហើយពេលដែលគេសើចម្ដងគឺពិតជាគួរឲ្យខ្លាចមីណូក៏បានតបថាសិស្សច្បងហានគឺជាមនុស្សល្អតាអូកាក៏យល់ស្រាប់ដែរតែថាចោះហេរ៉ាណូវិញមីណូថាសិស្សច្បងហេរ៉ាណូគាត់ក៏ល្អម្យ៉ាងដែរអូកាក៏បានសួរពីសាសាគីម្ដងតើសាសាគីនឹងមិនដែរតែពួកឯងឧស្សាហ៍ដល់លេងជាមួយគ្នាច្រើនអត់មីណូក៏តបទាំងរដារដប់ថាសិស្សច្បងសាសាគីគឺជាមនុស្សល្អអូកាក៏ប្រាប់ឲ្យមីណូនិយាយពីចំណុចល្អរបស់សាសាគីចេញមកឲ្យច្រើនមកមិនមានអីខ្លះឧទាហរណ៍ថាពេលនោះគេទៅលេងជាមួយនឹងឯងហើយតើខ្ញុំចោលនៅមានរឿងជាច្រើនទៀតដូចជាគេតតហេរ៉ាណូហើយនិងហាន់សាវ៉ាគេធ្វើចិត្តចោលពួកយើងទៅនៅជាមួយនឹងឯងមីណូក៏បានប្រាប់ឲ្យអូកាឈប់សួរគេមើលសាសាគីក៏ចូលមកដាក់កាហ្វេនៅនឹងតុដើម្បីកាត់ចង្វាក់អូកាចំពោះកសែភ្នែករបស់សាសាគីមើលទៅកាន់អូកាហាក់ដូចជាចង់ស៊ីសាច់អូកាចឹងវាដូចជាមានន័យថាបើសង្សាររបស់គេមិនចង់ឆ្លើយឲ្យកុំសួរអីសាសាគីបានប្រាប់ទៅកាន់អូកាថាកុំធ្វើបាបមីណូបន្ទាប់មកក៏បានបែរទៅសួរមីណូថាតើមានកើតអីអត់អូកាក៏បានប្រកាសយើងមានបានធ្វើបាបគេណាយើងគ្រាន់តែសួរតើឯងគឺជាមនុស្សយ៉ាងម៉េចសាសាគីឮថាចង់សួរមីណូពីខ្លួនចឹងក៏បានប្រែទឹកមុខភ្លាមមីណូក៏បានតបថាសិស្សច្បងគឺជាមនុស្សល្អសាសាគីឮហើយក៏បានសើចបន្ទាប់មកក៏បានសួរឲ្យចៅអូកាវិញមិនដែរអូកាវិញគឺខំផ្ទៀងស្ដាប់មីណូថាសិស្សច្បងអូកាមើលទៅលយតាគាត់មើលទៅដូចជាសុភាពបុរសសាសាគីឮហើយក៏បានជួយអបអរដល់អូកាអូកាបានចេះទូរស័ព្ទរបស់គាត់មើលបន្ទាប់មកក៏បានលាអ្នកទាំងពីរពីព្រោះគាត់ដល់ម៉ោងត្រូវទៅហើយសាសាគីក៏សួរមីណូវិញតើមីណូដល់មានកម្រងអីដែរអត់មីណូថាគេមានតាគេត្រូវតែមើលកុនសាសាគីគេក៏បានសួរមើលរឿង BL មែនហ្នឹងមីណូគេក៏បានស្រែកអោកុំចេះតែស្មានឲ្យសោះប៉ុន្តែស្មានត្រូវដែរតាសាសាគីក៏សុំទៅមើលជាមួយនឹងមីណូបានអត់មីណូគេក៏សួរបញ្ជាក់ថាបើគាត់អត់ចង់ទៅជាមួយនឹងគេសាសាគីថាគាត់ប្រកាសច្បាស់100%ពេលដើរទៅមើលកុនសាសាគីក៏បាននិយាយឡើងថាពួកយើងដូចជាគូសង្សារដែលមើលកុនជាមួយនឹងគ្នាពេលចូលមកដល់កន្លែងអង្គុយអត់សូវមានប្រុសប្រាស់បានទេពេលច្រើនគឺមានតែមនុស្សស្រីរឿងក៏ចាប់ផ្ដើមលេងប៉ុន្តែអារម្មណ៍របស់សាសាគីគឺកំពុងតបដោតទៅលើមីយ៉ាណូសារឿងដែលពួកគេកំពុងតែមើលគឺវាស្តៀងនឹងរឿងរបស់ពួកគេរបៀបថាសិស្សច្បងហើយនិងសិស្សប្អូនសារភាពស្រឡាញ់គ្នាទៅវិញទៅមកបន្ទាប់ពីមើលរឿងចាប់ហើយចេញមកខាងក្រៅសាសាគីក៏បាននិយាយថាស្អីរឿងដែលមើលម៉េងមានអីល្អមើលដែរតាប៉ុន្តែក៏លេចទៅមើលមីណូគេក៏ស្រាប់តែស្រែកយំពីព្រោះរឿងនឹងវាល្អមើលខ្លាំងពេកគេសួរសាសាគីថាតើមានលក្ខណៈ 3D version អត់អ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយតុក្កតា 3D នឹងគឺដូចជា 2D ទេមីណូគេសួររក 3D គេមិនមែនចង់មើលទេមីណូគេខ្លាចនៅពេលដែលគេយកសាច់រឿងនឹងទៅបង្កើតជា 3D វាអាចនឹងធ្វើឲ្យបាត់បង់អារម្មណ៍របស់តួអង្គពាក្យទាំងនេះគឺជាសម្ដីរបស់មីណូមីណូគេនិយាយច្រើនខ្លាំងមែនទែនសាសាគីគេស្ដាប់ហើយគេឡើងរំភើបសាសាគីក៏បាននិយាយពីសាច់រឿងដែលពួកគេបានមើលមុនហ្នឹងមីណូក៏បានប្រាប់ថាខ្ញុំមានជាលក្ខណៈប្រឡំលោកតាតើសាច់បងចង់មើលអត់សាសាគីក៏បានតបថាហើយចៅបើខ្ចីហាក់ងាយសងវិញតើអីណៃមីណូក៏បានសួរតើសាច់បងត្រូវប្រឡងមែនអត់សាសាគីក៏បានងក់ក្បាលបន្ទាប់មកក៏បានប្រាប់មីណូថាតែប៉តើគាត់មិនដែលអានជារឿងលក្ខណៈប្រឡំលោកទេគាត់ក៏ឆ្ងល់ដែរតើប្រឡំលោកហ្នឹងវាមានលក្ខណៈយ៉ាងម៉េចកំពុងតែនិយាយសុកសុកស្រីចូលក្បែរពីនឹងក៏បាននិយាយពីពួកគេក្មេងស្រីម្នាក់បាននិយាយថាមើលទៅពួកគេដូចជាសង្សារនឹងគ្នាចំណែកក្មេងស្រីម្នាក់ទៀតក៏បានស្ដីឲ្យទៅកាន់ក្មេងស្រីម្នាក់នោះថាអញផាជាមើលរឿងច្រើនពេកហើយមីណូកំពុងតែចូលគិតពីពាក្យសម្ដីរបស់ស្រីៗទាំងអស់នោះសាសាគីក៏ស្រាប់យកដៃរបស់គាត់យកមកទាញថ្ពាល់របស់មីណូមីណូគេក៏បានស្រែកហើយសាសាគីក៏បានសើចសាសាគីក៏បានដកដៃចេញហើយបាននិយាយថាគាត់សប្បាយចិត្តគាត់សប្បាយចិត្តពីបានមើលរឿងនៅថ្ងៃនេះមីណូគេក៏បាននិយាយថាគេក៏សប្បាយចិត្តដូចជាគាត់ដូចគ្នានៅក្នុងចិត្តរបស់មីណូបាននិយាយថានៅពេលដែលគេនៅក្បែរសាសាគីគេមានអារម្មណ៍ល្អប៉ុន្តែចំពោះការថាបនឹងអ្វីផ្សេងទៀតគេមិនទាន់ដឹងនៅឡើយទេប្រសិនបើនេះគឺជាអារម្មណ៍តើវាគឺជាអារម្មណ៍អ្វីសាររឿងភាគទី10របស់យើងក៏បានឈានមកដល់ទីបញ្ចប់ហើយមានសូមអរគុណចំពោះការរងចាំទស្សនាភាគបន្តរបស់ admin ជួយ admin ម្ដងទៀតនៅវីដេអូក្រោយណាបាយបាយ។